មីរបស់ផលិតកម្មបដិហាយឺនឹងខ្មោចក្រុមមុំទាំង3ស្នេហានឹងកាបបប្រាក់បងតែចំដួលណាបងអស់ស្នេហ៍គេណាបងតកអូននឹងកើនចាំទៅហើយទៅរស់នៅជាមួយគេទៅបងនឹងស្រឡាញ់អូនផាអស់មួយជីវិតអូននុំនឹងកាសដល់មានតែមកហាចោលក្រែងអមថាខ្ញុំទៅហាក់ខាងខ្ញុំអញីហ្នឹងឯងយកលុយ100ឡាននេះយកទៅទម្លាក់កូនចាញ់ទៅបំពេញនៅចំណងតំហាធ្វើឲ្យពួកគេភ្លេចគិតនៅអ្វីអ្វីទាំងអស់ខ្ញុំនឹងបដាប្រលេតទៅហើយបាទអូតែគុំនុំព្រោះតែការជួយចាប់ព្រោះតែវិបដិសារីធ្វើវិញ្ញាណខ្មោចក្រុមទាំង3មិនទៅណាឆ្ងាយឡើយអាគុំភាពទន់ជ្រោអំណុលជីវិតត្រូវតែសងដោយជីវិតរឿងមកក្រុមមុំទាំង3